បងជាព្រះដ៏ស្មោះត្រង់អេមែនព្រះអង្គមិនដែលបោះបង់យើងចោលឡើយនៅក្នុងអត្ថបទកូរីបានចែងថាចេះនៅក្នុង1កូរិនថូសចំព ুক ទី10ខទី13គ្មានការល្បួងណាមួយកើតឡើងដល់បងប្អូនក្រៅពីការល្បួងដែលមនុស្សលោកតែងជួបប្រទះនោះឡើយព្រះជាម្ចាស់ដែលមានប្រហハរតិស្មោះត្រង់ ព្រះអង្គមិនមិនដ ਾਇ ឲ្យមៀលរបួងបងប្អូនហួសពីកម្លាំងបងប្អូនទេប៉ុន្តែនៅពេលបងប្អូនជួបការរបួងព្រះអង្គនឹងប្រទានមួយជោបាយឲ្យបងប្អូនចេញរួចនឹងឲ្យបងប្អូនអាចទ្រាំទ្របានអេម៉ែនសូមសរសេរនៅ comment នៅខាងក្រោមនិយាយថាអាម៉ែនហាឡេលូយ៉ាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានពឹងកិច្ចការមួយជាមួយខ្ញុំ នៅពេលយើងជួបជុំគ្នានៅក្នុងអាគារតមួយងាយស្រួលនៅពេលដែលខ្ញុំអត្ថាធិប្បាយហើយជាពាក្យដែលមានពាក្យណាដែលលើកតែចិត្តលោកអ្នកបងប្អូនលោកអ្នកបងប្អូននិយាយថា Amen ខ្ញុំស្ដាប់ឮក៏ប៉ុណ្ណេះនៅពេលដែលយើងធ្វើតាមរយៈ online ខ្ញុំស្ដាប់អត់ឮទេដូច្នេះលោកអ្នកបងប្អូនអាច comment នៅខាងក្រោមសរសេរជម្រាបនៅខាងក្រោមថា Amen ឬក៏ Hallelujah ឬក៏សរសើរព្រះអង្គបាននេះលោកអ្នកបងប្អូនបើបានសុំសេរនៅខាងក្រោមថាបាន បាទអរគុណច្រើនខ្ញុំចង់នាំនៅព្រះបន្ទូលរបស់ព្រះអង្គហើយខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះអង្គនឹងផ្ដល់កម្លាំងចិត្តទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យព្រះបន្ទូលរបស់ព្រះអង្គជាព្រះបន្ទូលដែលប្រកបដោយរធានុភាពនេះនិងបំផ្លាស់បំប្រែជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដែរក្នុងអ ઠવા ត៍កពីបានចែងថាគ្មានសេចក្តីល្បួងណាមួយឬក៏គ្មានអุปសាសន៍ណាមួយដែលកើតមានឡើងចំពោះលោកអ្នកបងប្អូនដោយតែមនុស្សទូទៅនៅខាងក្រៅគេជួបប្រទេសបានជួបប្រទេសនោះទេក៏ប៉ុន្តែអ្វីដែលខុសផ្លែកគ្នាត្រង់កន្លែងនេះ មាន២យ៉ាងអត្តបទកពីបានប្រាប់ថាទីមួយព្រះអង្គជាព្រះដ៏ស្មោះត្រង់ព្រះអង្គមិនបណ្តោយឲ្យមៀរបួងបងប្អូនຮູ້ពីកម្លាំងបងប្អូនទេសូមចាំມັນថាឧបសគ្គលោកអ្នកបងប្អូនកំពុងតែជួបប្រទេសជាមួយក្នុងស្ថានភាពជំងឺកូវីដនេះមានផលប៉ះពាល់យ៉ាងណាដល់ជីវិតលោកអ្នកបងប្អូនມັນថាកិច្ចការដែលកើតមានឡើងដោយសារតែកូវីដប៉ះពាល់ទៅដល់ជីវភាពលោកអ្នកបងប្អូន បបោលទៅដល់ស្ថានភាពគ្រួសាររបស់លោកអ្នកបងប្អូនព្រះអង្គមានប្រៀបបន្ទੂសន្យាថាព្រះអង្គនឹងជួយយើងព្រះអង្គនឹងឲ្យយើងអាចទ្រាំទ្របានព្រះអង្គនឹងឲ្យយើងអាចចេញរួចមានរឿងមួយចំនួនយើងអត់យល់តែហេតុអីបានជារឿងទាំងអស់នឹងកើតមានឡើងហេតុអីបានជាវាកើតឡើងចំពោះខ្ញុំហេតុអីបានវាកើតឡើងចំពោះគ្រួសារខ្ញុំលោកអ្នកបងប្អូនទាំងអស់គ្នាមានកិច្ចការមួយចំនួនសំបីតែខ្ញុំក៏អត់យល់ដែរ ក៏ប៉ុន្តែយើងថឹតនៅក្នុងដំណើរមួយជាមួយគ្នាដំណើរដែលយើងទុកចិត្តព្រះអង្គនៅក្នុងព្រះអង្គចែងថានៅថ្ងៃណាមួយយើងនឹងយល់នៅថ្ងៃណាមួយយើងនឹងបានជ្រុបជ្រាតប៉ុន្តែគណៈពេលដែលយើងរសនៅលើផែនដីនេះនៅឡើយចូលទុកចិត្តព្រះអង្គក្នុងគ្រប់ជំនឿអេមែននៅក្នុងអធិបត្តិកំពីនេះបានចែងថាចេះព្រះអង្គនឹងជួយយើងនៅពេលយើងឆ្លងកាត់ឧបសគ្ព្រះអង្គនឹងឲ្យយើងអាចទ្រាំទ្របាន ហើយឲ្យយើងមានប្រាជ្ញាអាចចេញរួចនៅពេលដែលយើងជួបឧបសគ្គហើយពេលយើងចេញមកវិញយើងអាចទ្រាំទ្រមកឧបសគ្គបានមានន័យថាយើងអាចចេញវិញដោយខ្លាំងជាងមុនព្រះអង្គនឹងប្រទានឲ្យយើងមានមពិសោធន៍អាចចេញរួចមានន័យថាបន្ទាប់ពីយើងចេញមកយើងរៀនមេរៀនមួយចំនួននៅក្នុងជីវិតរបស់យើងអំពីមកជួបបាយផ្សេងផ្សេងពីរបៀបផ្សេងផ្សេង ពេលយើងឆ្លងកាត់ឧបសគ្គយើងអត់សូវចេះច្រើនពេលយើងចេញផុតពីឧបសគ្គយើងចេះច្រើនមានបុរាស្មអ្នកជាអ្នកដឹកនាំដែលគាត់បានសរសេរសិផលនេះឲ្យលោកចន់ Maxwell បានបញ្ជាក់នៅក្នុងសិផលរបស់គាត់ថាមនុស្សរៀនបានច្រើននៅពេលដែលមនុស្សឆ្លងកាត់ឧបសគ្គយើងឆ្លងកាត់ឧបសគ្គមួយយើងរៀនបានមួយមេរៀនយើងឆ្លងកាត់ឧបសគ្គមួយទៀតយើងរៀនបានមួយមេរៀនទៀត ព្រះអម្ចាស់បានសន្យាជាមួយយើងថាពេលដែលយើងជឿព្រះអម្ចាស់ហើយយើងនឹងបានជួបឧបសគ្គនោះឡើយព្រះអម្ចាស់បានសន្យាជាមួយយើងថាពេលដែលយើងជឿព្រះអម្ចាស់ហើយព្រះអង្គដករគ្រប់ទាំងឧបសគ្គទាំងអស់ចេញពីជីវិតរបស់យើងនោះទេផ្ទុយទៅវិញលោកប៉ុលដែលជាអ្នកបម្រើព្រះអម្ចាស់ថាពេលដែលយើងរស់នៅក្នុងលោកនេះយើងនឹងជួបឧបសគ្គជាពុំខានក៏ប៉ុន្តែចូលមានសង្ឃឹមឡើងព្រាត់ព្រះអម្ចាស់គង់នៅខាងយើងហើយអីមែនពេលដែលព្រះអម្ចាស់បានដឹកនាំលោកអាប់រ៉ាហាំ ព្រះអម្ចាស់ក៏បាននិយាយជាមួយគាត់ថាព្រះអម្ចាស់ដកបញ្ហាជញ្ជិះពីជីវិតរបស់គាត់ហើយព្រះអម្ចាស់មានព្រះបន្ទូលទៅកាន់លោកអប្រាហាំថាចូលចាក់ជញ្ជិះពីស្រុកកំណើតរបស់អ្នកចាក់ជញ្ជិះពីញាតិសន្តានចាក់ជញ្ជិះពីក្រុមគ្រួសារឪពុករបស់អ្នកឈ្មោះដំរង់ទៅស្រុកដែលយើងនឹងបញ្ហាមានន័យថាព្រះអម្ចាស់នៅជាមួយហើយព្រះអម្ចាស់ត្រៀមបញ្ហាព្រះអម្ចាស់បានសន្យាជាមួយលោកម៉ូសេថាយើងនឹងនៅជាមួយអ្នកហើយកាលណាអ្នកនាំជនជាតិអ៊ីសរ៉ាអែលចេញផុតពីស្រុកអេហ្ស៊ីប អ្នកររគ្នាត្រូវមកគ្រប់ក្រុមឆ្វាយបង្គំយើងទៅលើភ្នំនេះជាទីសម្គាល់ថាយើងបានចាត់អ្នកឲ្យទៅមែនព្រះអង្គមានព្រះបន្ទូលជាមួយនឹងលោកម៉ូសេថាព្រះអង្គនៅជាមួយអ្នកព្រះអង្គអាចបានសន្យាមួយគាត់ថាព្រះអង្គនឹងដករាល់គ្រប់បញ្ហាទាំងអស់ចេញពីគាត់ទេតែព្រះអង្គគង់នៅជាមួយគាត់ព្រះអង្គសន្យាជាមួយនឹងលោកយ៉ូស្វេថាជារៀងរាល់ថ្ងៃក្នុងជីវិតរបស់អ្នកគ្មានណាអាចប្រឈមតទល់នឹងអ្នកឡើយយើងស្ថិតនៅជាមួយអ្នកព្រះអង្គសន្យាជាមួយដាវីត ហើយដាវីតបានបានឃើញចេក្តីសន្យារបស់ព្រះអង្គប្របាទដាវីតបាននិយាយពាក្យនេះចេញពីកៅបេះដូងរបស់គាត់ថាប្រអម្ម្ចាស់ជាកងវិលខ្ញុំខ្ញុំមិនខ្វះអ្វីសោះឡើយលោកអ្នកបងប្អូនទាំងអស់គ្នាអ្នកទាំងអស់នេះសុទ្ធសឹងតែជាវីរៈជនរបស់ព្រះជាម្ចាស់ពួកគាត់សុទ្ធសឹងតែទទួលប័ត្រពិសោធន៍នៃព្រះបន្ទੂសន្យារបស់ព្រះអង្គថាព្រះអង្គមិនបោះបង់គាត់ចោលប្របាទដាវីតនិយាយថាទូបីជទូបង្គំដើរឆ្លងកាត់ ចូលឡងភ្នំនៃស្រមោលនៃសេចក្តីស្លាប់ក៏ទូបង្គំមិនខ្លាចដែរដោយសារព្រះអង្គគង់នៅជាមួយគាត់បានគាត់អាចនិយាយពាក្យទាំងអស់នេះបានលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់ជំរាបលោកអ្នកបងប្អូនថាចេះស្ថានភាពជំងឺរាតបាតនៅពេលបច្ចុប្បន្ននេះអាចដាក់នៅភាពភ័យខ្លាចអាចដាក់បន្ទុកទៅលើក្រុមគ្រួសាររបស់លោកអ្នកបងប្អូនអាចដាក់បន្ទុកបន្ថែម ទៅលើការងារមុខរបររបស់ลูกអ្នកបងប្អូនទាំងអស់គ្នាក៏បងប្អូនយើងចង់លើកទឹកចិត្តลูกអ្នកបងប្អូនទាំងអស់គ្នាថាចេះប្រហែលជារដូវកាលនេះជារដូវកាលមួយដែលព្រះអម្ចាស់នឹងជួយลูกអ្នកបងប្អូនឲ្យមានម subs បាយអាចជិញរួយប្រហែលជារដូវកាលនេះជារដូវកាលមួយដែលព្រះអម្ចាស់ក៏ប្រហារតីឲ្យลูกអ្នកបងប្អូនអាចទ្រាំទ្របានដើម្បីឲ្យลูกអ្នកបងប្អូនជិញពីឧបសគ្នេះลูกអ្នកបងប្អូនកាន់តែខ្លាំងជាងមុនទៅទៀតអេមែន ខ្ញុំនឹងអានអត្ថបទកម្ពី១ជូនលោកអ្នកបងប្អូនទាំងអស់គ្នាដែលនិយាយអំពីសាច់រឿងព្រះជាម្ចាស់ជួយបរិភោគម្នាក់ឲ្យបានទទួលការប្រោះឲ្យជាពីជំងឺឲ្យបានទទួលចំឡើយចំពោះបញ្ហារបស់គាត់ប៉រណាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានយល់ពីរបៀបដែលព្រះអង្គជួយគាត់ដើម្បីឲ្យយើងអាចឆែកមកខ្លាំងជាងមុនហើយមានវិជ្ជាបាយមានប្រាជ្ញាច្រើនជាងមុនដូចគាត់ដែរនៅក្នុងសភៅ២ពងខសាវិដាស័តចំពូកទី5បានចែងអំពីមេតបម្នាក់ឈ្មោះហាមាន នរងអត្តបតកពីនេះបានចែងថាចេះមានបុរសម្នាក់ឈ្មោះហាម៉ាន់ជាមេតបរបស់ស្រុកសេរីស្ដេចកោប្រហារតីក្នុងលោកនោះត្បិតប្រអំម្ចាស់ប្រទានជ័យជំនះដល់ស្រុកសេរីព្រោះតែលោកប៉ុន្តែមេតបដ៏ខ្លាំងពូកែមួយនេះកើតរោគខ្លងយើងឃើញថាបុរសម្នាក់នេះក៏មានទាំងអំណាចគាត់ទាំងប៉ការេគាត់ឆ្លាតគាត់ជាមនុស្សដែលមានស្នាដៃគាត់មិនតែគាត់ជួបឧបសគ្គមួយនៅក្នុងជីវិតរបស់គាត់ឱ្យឧបសគ្គមួយនេះរាំងស្ទះអ្វីគ្រប់បែបយ៉ាង នៃសក្តានុពលនៅក្នុងជីវិតគាត់ទាំងអស់លោកអ្នកបងប្អូនជ្រាបឯងពេលខ្លះនៅក្នុងជីវិតរបស់យើងមិនថាយើងឆ្លាតប្រពន្ធណាមិនថាយើងប្រកបណាមិនថាយើងមានធនធានប្រពន្ធណាជួនកាលមានអุปสรรកមួយចំនួនគ្រាន់តែកើតឡើងមួយភុងអุปสรรកមួយនោះបានលុបបំផាត់អ្វីៗចោលទាំងអស់រួមទាំងសក្តានុពលរបស់យើងរួមទាំងប្រាជ្ញារបស់យើងរួមទាំងសមត្ថភាពរបស់យើងបរិះម្នាក់នេះជួបអุปสรรកជាខ្លាំងនៅក្នុងជីវិតរបស់គាត់ ហើយខ្ញុំចាំចូលឲ្យលោកអ្នកបងប្អូនគិតទៅពេលដែលខ្ញុំអានអំពីសាច់រឿងនេះឧបាសកដែលលោកអ្នកប្រឈមតែងតែមានដំណោះស្រាយអេមែននៅខទី2នៅគ្រានោះក្រង់តបសេរីបានចែងដល់ច្បាងនៅស្រុកអ៊ីស رائی លបានចាប់ក្មេងស្រីម្នាក់យកទៅជាឆ្លើយក្មេងស្រីនោះនៅបំរើភារកិច្ចរបស់លោកហាម៉ាន់នាងជម្រាបម្ចាស់ស្រីថាប្រសិនបើលោកម្ចាស់ទៅជួបជាការីនៅស្រុកសាម៉ារី លោកមុខជាជួយលោកម្ចាស់ឲ្យបានជាសះស្បើយពីโรคខ្លងជាពំខាន់លោកហាម៉ាន់ក៏បាននាំពាកក្មេងស្រីពីស្រុកអ៊ីស្រាអែលនោះទៅទូលស្ដាច់ស្ដាច់មានរាជាអង្គកាថាសូមលោកអញ្ជើញទៅស្រុកសាម៉ារីចោះយើងនឹងសរសេរសម្បត្តិមួយផ្ញើទៅថ្វាយស្ដាច់ស្រុកអ៊ីស្រាអែលដូច្នេះគាត់បានចេញទៅហើយរៀបចំធ្វើដំណើរឲ្យផ្សេងផ្សេងនៅក្នុងសម្បត្តិនោះគាត់សេតាចេះសូមប្រកាសករណាជ្រាបថាអ្នកដែលនាំសម្បត្តិនេះមកថ្វាយគឺលោកហាម៉ាន់ ជាមន្ត្រីរបស់ទូបង្គំសូមប្រកាសករណីជួយព្យាបាលលោកឲ្យបានជាសះស្បើយពីโรកខ្លងផងយើងឃើញថាស្ដេចរបស់ស្រុកសេរីបានផ្សាយសព្ទទៅកាន់ស្រុកស្ដេចស្រុកអ៊ីសរ៉ាអែលថាលោកហាមានច िने ដឹកកាន់សព្ទនេះជាអ្នកបម្រើរបស់ខ្ញុំហើយបើជាបើលោកបានឃើញលោកហើយបើមិនបើព្រះអង្គបានឃើញលោកហើយសូមប្រកាសករណីជួយព្យាបាលផងពេលនោះស្ដេចអ៊ីសរ៉ាអែលគាត់គិតថាចេះ ការស្ដេចអ៊ីសរ៉ាអែលអានសបុតនេះចប់លោកហែកព្រះភូសាហើយមានរេចអង្ការថាតើយើងជាព្រះដែលធ្វើឲ្យមនុស្សស្លាប់នឹងរស់កើតឬបានជាស្ដេចបញ្ជូនមនុស្សក្នុងឲ្យយើងមកព្យាបាលដូចនេះសូមជួយពិចារណាមើលចុះស្ដេចស្រុកសេរីពិតជារោគเลះបង្កជំនួសជាមួយយើងហើយយើងឃើញថាប្រទេសពីរនេះទំថាធ្វើសង្គ្រាមជាមួយគ្នាមេតបរបស់ស្រុកសេរីមានបញ្ហាតើសូមស្ដេចបោះខ្លួន អត់ដល់ស្រុកបញ្ជូនខ្លួនទៅស្រុកអ៊ីស្រាអែលឬនិយាយមកឲ្យខ្លីថាសំសាពិសេសដើម្បីឆ្លងកាត់ស្រុកអ៊ីស្រាអែលសំវីសាសំទឹកថាការដើម្បីចូលទៅកាន់ស្រុកអ៊ីស្រាអែលដើម្បីជួបជាមួយនឹងព្យាការីម្នាក់នេះដែលលោកអាចជួយមេតបម្នាក់នេះឲ្យរួចផុតពីជំងឺឲ្យរួចផុតពីបញ្ហារបស់គាត់ប៉ុន្តែស្ដាច់សេះសបុតចលាន់ថាឲ្យស្ដាច់អ៊ីស្រាអែលជាអ្នកដែលដោះស្រាយហើយស្ដាច់ខឹងហើយគាត់ចាប់ដើមវួម៉ៅនៅពេលដែលព្យាការីគាត់ចាប់ដើមលឺពីពលរដ្ឋនេះ គាត់ក៏បានបញ្ជូនអ្នកបម្រើគាត់ឲ្យទៅជួបជាមួយស្ដេចប្រាប់ថាសូមបញ្ជូនបុរសម្នាក់នេះគឺលោកហាម៉ាន់ឲ្យមកជួបខ្ញុំលោកហាម៉ាន់ក៏បានជិះរទេះសេះមកដល់មុខផ្ទះលោកអេលីសេជាការីអេលីសេចាត់គេឲ្យទៅជួបលោកថាសូមអញ្ជើញទៅមុខទឹកទន្លេយ៉ូដាន់ឲ្យបានចំនួន7ដងចោះនោះស្បែកលោកនឹងបានជាសះស្បើយហើយលោកនឹងបានបរិសុទ្ធជាពំខាន គាត់ធ្វើដំណើរពីស្រុកសេរីមកជួបស្ដាច់ឆ្លងកាត់ស្ថានភាពការប្រស័យតាក់តងមួយចំនួនមិនច្បាស់លាស់ធ្វើឲ្យមួរម៉ៅផងឥឡូវបានមកជួបឱកាសជួបជាការីដែលរំពឹងថានេះគឺជាចំឡាយហើយជាការីគ្រាន់តែបញ្ជូនអ្នកបំរើម្នាក់ផ្សេងទៀតមកប្រាប់ថាឲ្យតើមួយទឹកទៅលេយុដាន់ទៅ7ដងលោកបានជាសះស្បើយហើយបានបរិសុទ្ធហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់បន្តិចពីពាក្យរបស់លោកហាម៉ាន់ កលែងនេះជាកលែងដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនយល់នៅពេលដែលយើងឆ្លងកាត់ឧបសគ្គលោកហាម៉ាន់ក៏ខំឲ្យដើេចេញទាំងរអ៊ូថាខ្ញុំអ្នកស្មានថាជាការីមុខជាចេញមកទទួលខ្ញុំឲ្យឈរទูลអងវព្រះអម្ចាស់ជាព្រះរបស់លោករួចដាក់ដៃលើដំ bau របស់ខ្ញុំឲ្យជាសះស្បើយខ្ញុំសូមឲ្យលោកអ្នកបងប្អូនគិតបន្តិចអំពីអេរិយាប័តគាត់នៅពេលនោះគាត់ជាមនុស្សម្នាក់ដែលមានអំណាចគាត់ជាមនុស្សម្នាក់ដែលមានកតញ្ញូ គាត់ជាមនុស្សម្នាក់ដែលធ្វើដំណើរផ្លូវឆ្ងាយមានឱកាសជួបលោហិតដល់ស្ដាច់មកជួបជាការីជាការីມັນបានចេញមកទៅខ្លួនគាត់ហើយគ្រាន់តែប្រើឲ្យគេជួនតំណែងហើយគាត់ខឹងហ្មងគាត់អន់ចិត្តហ្មងគាត់ថាសេចក្តីរំផឹងរបស់ខ្ញុំណាបើខ្ញុំមកដល់ណាជាការីគួរតែចេញមកមកជួបមុខខ្ញុំជួបបងខ្ញុំហើយលើកដៃអធិដ្ឋានលើកដៃអធិដ្ឋានហើយដម្បោខ្ញុំបានជាសះស្បើយ លោកអ្នកបងប្អូននឹងឯងពេលខ្លះអិរិយាបថរបស់យើងគឺដូចគ្នាជាមួយលោកហាម៉ាន់អញ្ចឹងយើងជួបអุปសគ្គនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់យើងជាអุปសគ្គធំដែលអាចរារាំងស្ទះសក្តានុពលនៃអវ័យដែលយើងអាចធ្វើតបានយើងជួបអุปសគ្គមួយចំនួនទៀតនៅក្នុងក្រុមហ៊ុនរបស់យើងយើងមានអุปសគ្គជាមួយភៀបជាអ្នកដឹកនាំរបស់យើងឬយើងមានអุปសគ្គនៃភៀបឆេវឆាវរបស់យើងហើយយើងប្រកាយគ្រប់ផ្នែកទាំងអស់ឲ្យលោកលែងអាផ្នែកដឹងមួយឯង ដោយសារបញ្ហាមួយនឹងឯងដែលអាចបង្អាក់ដំណើររបស់ទាំងអស់នេះគឺជាអិរិយាបថមួយចំនួនដែលលោកហាម័នបានធ្វើខ្ញុំមករោគអ្នកបំរើរបស់ព្រះជាម្ចាស់ឬអិរិយាបថនេះអាចឆ្លងមកកັນយកដែរខ្ញុំមករោគគ្រូគង្វាលខ្ញុំមកហៅអ្នកដឹកនាំខ្ញុំហើយខ្ញុំមានអุปសគ្គនឹងមែនប៉ុន្តែសេចក្តីពឹងរបស់ខ្ញុំមកដល់គ្រាន់លោកគ្រូជួយអធិដ្ឋានខ្ញុំតិចមកហើយអធិដ្ឋានឲ្យដាក់ដៃទៅលើអធិដ្ឋានឲ្យអេមែនបញ្ហានឹងចេញផុតមក ពេលខ្លះយើងយល់ច្រឡំពេលខ្លះព្រះអង្គគប្បីប하រតិបង្រៀនយើងขณะពេលដែលយើងកំពុងទៅជួបឧបសគ្ព្រះអង្គមានរបៀបដើម្បីធ្វើការនៅក្នុងជីវិតរបស់បុគ្គលម្នាក់ម្នាក់ផ្សេងផ្សេងពីគ្នារបៀបដែលព្រះអង្គជួយបុគ្គលនេះខុសពីរបៀបដែលព្រះអង្គជួយបុគ្គលនោះរបៀបដែលព្រះអង្គជួយដោះស្រាយបញ្ហារបស់អ្នកនេះខុសពីរបៀបដែលព្រះអង្គជួយដោះស្រាយបញ្ហារបស់ខ្ញុំឬលោកអ្នកបងប្អូនទាំងអស់គ្នាទួននីតិរបស់យើង គឺធ្វើតាមព្រះបន្ទូលព្រះអង្គផ្ទុយទៅវិញលោកហាម៉ាន់គាត់ចាប់ដើមរអ៊ូរទោមគាត់អត់ចង់ធ្វើតាមព្រះបន្ទូលព្រះអង្គគាត់អត់ចង់ធ្វើតាមពាក្យរបស់ព្រះការៃគាត់គ្រាន់តែចង់ឲ្យអ្នកដឹកនាំម្ដងមកអធិដ្ឋានឲ្យគាត់ហ යි គាត់បានជាសះស្បើយរួចធ្លួនមកអត់ចង់បាច់ធ្វើអីទាំងអស់លោកអ្នកបងប្អូនដឹងទេឧបសគ្គមួយចំនួននៅក្នុងជីវិតរបស់យើងបងអាចធ្វើតាមរបៀបនោះបានបងអាចអាចដោះស្រាយបញ្ហាលោកអ្នកបងប្អូនភ្លៀមភ្លៀមបាន ក៏ប៉ុន្តែមានកិច្ចការមួយចំនួនព្រះអង្គចង់ធ្វើការនៅក្នុងអធិយាប័តរបស់យើងព្រះអង្គចង់បំផ្លាស់បំពេអតច្ចរិទ្ធរបស់យើងព្រះអង្គចង់បំផ្លាស់បំប្រែរបៀបគិតរបស់យើងដោយព្រះអង្គគាត់ប្រ하តីធ្វើនៅក្នុងជីវិតរបស់លោកហាម៉ាន់ដែរពេលខ្លះឧបសគ្គអពੀវិពីយើងជួបប្រទេសជាយូរឆ្នាំមកហើយហើយយើងរំពឹងថាមកវិហារសូមឲ្យគ្រូអធិប្បាយដាក់ដៃអธิษฐานពីលើហើយអธิษฐานឲ្យអស់បញ្ហា ពេលខ្លះព្រះអង្គក៏ប하រតិបង្រៀនយើងឲ្យយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គដូចលោកហាម៉ាន់ត្រូវមានទំនួលខុសត្រូវខ្លួនឯងដើរចុះទៅក្នុងទឹកទន្លេយូដាន់ដើម្បីឆ្លើយតបតាមពាក្យរបស់ព្រជាការីពេលខ្លះដើម្បីដោះស្រាយបញ្ហាក្នុងជីវិតរបស់យើងយើងត្រូវជ្រើសរើសធ្វើតាមព្រះបន្ទូលព្រះអង្គ ទោះបីពេលខ្លះយើងនិយាយថាខ្ញុំអត់ចង់ធ្វើតាមប៉ុន្តែចម្លើយមាននៅក្នុងព្រះបន្ទូលព្រះអង្គចម្លើយរបស់លោកហាម៉ាន់គឺមាននៅក្នុងការណែនាំការពីតੂមានការប្រាប់របស់ជាការីអេលីសេនៅខទី12នៅក្រុងដាម៉ាស់ខ្ញុំក៏មានទលេដែរគឺទលេអាណាគឺទលេអាបាណានិងទលេផាផៅ បើក្រាន់តែ মুջ ទឹកហើយខ្ញុំបានជាសះស្បើយនោះខ្ញុំទៅ মুջ ទឹកទុន lê នៅស្រុកខ្ញុំប្រសាជាង মুջ ទឹកទុន lê ទាំងប៉ុមាននៅស្រុកអ៊ីស្រាអែលនេះលោកហាម៉ានចាក់ចេញទៅទាំងគ្រਿវក្រោតលោកអ្នកបងប្អូននេះគឺជាអេហាយ៉ាផតរបស់គាត់ពេលដែលគាត់មិនព្រមធ្វើតាមពាក្យរបស់អ្នកបំរើរបស់ព្រះជាម្ចាស់ហើយ គាត់មិនត្រឹមតាគាត់គ្រាន់តែថាគាត់បដិសេធទេគាត់ថែមទាំងប្រៀបធៀបទឹកត្នេះល្អជាងទឹកត្នោសនៅសក់ខ្ញុំទឹកតលេល្អជាងជំនាន់កាលទៅពេលដែលយើងជប់ឧបាសកយើងអត់ធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គទេយើងបែរជាប្រៀបធៀបថាជីវិតរបស់ខ្ញុំពីមុនណាស្រួលជាងនឹងជីវិតរបស់ខ្ញុំពីមុនណាខ្ញុំគ្រាន់តែធ្វើអញ្ចេះទេជីវិតរបស់ខ្ញុំពីមុនណាខ្ញុំគ្រាន់តែធ្វើអញ្ចោះទេខ្ញុំសូមប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាថារបៀបរបស់ព្រះអង្គ គ្រប់ពីរបៀបរបស់យើងម្នាក់ៗហើយព្រះអង្គមានរបៀបដែលប្រសើរជាងដើម្បីបង្រៀនលោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីយើងអាចទ្រាំទ្រជាមួយនឹងស្ថានភាពដែលលំបាកដើម្បីឲ្យយើងមានប្រាជ្ញាឆ្លាតជាងមុនពេលដែលយើងចេញមុខពីបញ្ហានោះប៉ុន្តែអ្នកបំរើរបស់លោកចូលទៅចិត្តលោកជំរាបថាលោកឪពុកប្រសិនបើព្យាការីបង្កប់លោកឲ្យធ្វើកិច្ចការ ពិបាកនោះលោកប្រកាសជាធ្វើតាមមិនខានពេលនេះជាការីក្រន់តែស្រមលោកឲ្យមុជទឹកដើម្បីឲ្យបានស្អាតបរិសុទ្ធម្ដេចលោកមិនអាចធ្វើតាមលោកហាម៉ាន់ក៏បានចោះទៅក្នុងទន្លេយូដាន់ឲ្យមុជទឹកចំនួន7ដងតាមពាក្យដែលអ្នកចំណិតរបស់ព្រះជាម្ចាស់បានប្រាប់ស្រាប់តែសាច់របស់លោកឡើងស្អាតដោយសាច់កូនក្មេងលោកក៏បានជាបរិសុទ្ធលោកត្រឡប់ មកជួបអ្នកចំណិត្តរបស់ព្រះជាម្ចាស់ជាមួយអ្នកបម្រើរបស់លោកពេលមកដល់លោកឈរនៅមុខជាការីជម្រាបថាខ្ញុំប្របាទដឹងច្បាស់ថានៅលើផែនដីទាំងមូលក្រៅពីព្រះរបស់អ៊ីស្រាអែលគ្មានព្រះណាផ្សេងទៀតឡើយលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលយើងជួបបញ្ហាព្រះអង្គមានចម្លើយប៉ុន្តែយើងត្រូវធ្វើតាមព្រះអង្គ បើយើងមិនធ្វើតាមព្រះអង្គបัญហានៅតែជាបัญហាបัญហានៅតែជាមួយយើងដដែលក្នុងព្រះកំពីបានចែកថាព្រះអង្គមិនដដែលបោះបង់យើងទេព្រះអង្គចង់នៅជាមួយយើងហើយព្រះអង្គចង់ជួយយើងនៅក្នុងរាល់គ្រប់ទាំងបัญហាហើយព្រះអង្គក៏មិន꽌បរハរតីឲ្យបัญហាដដែលនោះនៅក្នុងជីវិតរបស់យើងជារៀងរហូតដែរប៉ុន្តែផ្ទុយទៅវិញព្រះអង្គចង់ឲ្យយើងចេញពីបัญហានោះខ្លាំងជាងមុនហើយឆ្លាតជាងមុន ឯមែនលោកហាម៉ាននៅពេលដែលគាត់ចាប់ដើមធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គចូលទៅក្នុងទឹកទលេរដែលគាត់បានប្រៀបធៀបថាជាទឹកដែលมันស្អាតដោយនូវស្រុកគាត់គាត់ក្រាន់តែធ្វើតាមគាត់បានទទួលលទ្ធផលនៃការអស់ចានៅក្នុងជីវិតរបស់គាត់គាត់ក្រាន់តែធ្វើតាមអ្វីដែលគាត់គិតថាក្រាន់តែទទួលបាននោះគឺក្រាន់មកជាសះស្បើយបានហើយក្នុងព្រះកុម្ពីបានចាញ់ណាសាច់គាត់បានស្អាតដោយសាច់កូនខ្មែង សាច់គាត់មានសុខភាពល្អជាងមុនសាច់គាត់ភ្លឺថ្លាជាងមុនចេញពីទឹកដែលល្អអត់ចេញពីទឹកដែលកាលឯងគាត់និយាយថាជាទឹកដែលມັນស្អាតដោយទឹករបស់គាត់ទឹកនៅស្គគាត់ស្អាតជាងនឹងធ្វើឲ្យស្អាតល្អជាងនឹងមែនបើទឹកស្អាតទឹកកខ្វក់មើលទៅត្រូវធ្វើឲ្យមានបញ្ហាក៏ប៉ុន្តែនៅពេលដែលព្រះបន្ទូលរបស់ព្រះអង្គចែងការអស់ចានឹងកើតមានឡើងលោកអ្នកបងប្អូនអាចជ្រាបទេថាពេលខ្លះឧបសគ្គដែលលោកអ្នកបងប្អូនកំពុងតែជួបប្រទេសនេះ អាចខ្លាយទៅជាការអស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូនដោយលោកអ្នកគ្រប់បងប្អូនក្រាន់តែធ្វើតាមព្រះបន្ទូលព្រះអង្គទុកចិត្តព្រះអង្គនៅក្នុងគ្រាដែលលំបាកទុកចិត្តព្រះអង្គនៅក្នុងគ្រាដែលមានជំងឺកំពុងតារៀតត្បាតទុកចិត្តព្រះអង្គខណៈពេលដែលពេលខ្លះយើងអត់យល់ថាជំហាននេះជាជំហានដែលត្រូវឈានប៉ុន្តែបើព្រះអង្គមានព្រះបន្ទូលយ៉ាងដូចនេះទៅហើយខ្ញុំនឹងធ្វើតាមអេមែន នៅពេលដែលលោកហាម៉ាន់បានចាក់ចេញពីទឹកមកវិញនេះជាពាក្យដ៏គាត់ໃຫយខ្ញុំប្របាទដឹងថានៅលើផែនដីនេះក្រៅពីព្រះរបស់អ៊ីសរ៉ាអែលគ្មានព្រះណាផ្សេងទៀតឡើយនៅពេលដែលគាត់ចេញពីទឹកត្រឡប់មកវិញគាត់ទៅទទួលស្គាល់ថាព្រះរបស់អ៊ីសរ៉ាអែលពិតជាព្រះជាអមម្ចាស់មែនក្រៅពីព្រះរបស់អ៊ីសរ៉ាអែលគ្មានព្រះណាផ្សេងទៀតឡើយ លោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលយើងចេញពីបញ្ហារបស់យើងយើងនឹងទទួលស្គាល់ថាប្រហមម្ចាស់ពិតជាគង់នៅជាមួយយើងទាំងអស់គ្នាមែនខ្ញុំសូមឲ្យលោកអ្នកបងប្អូនផ្ទៀងរឿងនេះជាមួយនឹងសាច់រឿងមួយផ្សេងទៀតដែលបានគាត់ត្រាទុកនៅក្នុងសភូដានីអែលចំពុកទី3ដែលពេលនោះសត្រមេសាអបេនេโกដែលជាមិត្តភ័ក្ដិរបស់លោកដានីអែលគាត់ត្រូវបានគេពួកគាត់ត្រូវបានគេបង្ខំស្ដាច់បង្ខំឲ្យធ្វើបង្គំរូបសម្ណាក់ឲ្យគាត់អត់ព្រមធ្វើ ឲ្យគាត់បានប្រើពាក្យនេះទៅកាន់ព្រះជាបបព្រះរាជាព្រះរបស់ទូបង្គំយើងខ្ញុំគោរពបំរើពិតជាអាចរំដោះទូបង្គំយើងខ្ញុំគឺព្រះអង្គនឹងរំដោះយើងខ្ញុំឲ្យរួចពីភ្លើងដ៏សន្ធោសន្ធៅនិងឲ្យយើងខ្ញុំរួចពីប្រហោះរបស់ព្រះករណនាជាមិនខានហើយទោះបីជាព្រះអង្គមិនរំដោះយើងខ្ញុំក្តីសូមព្រះករណនាជ្រាបឲ្យបានច្បាស់ថាទូបង្គំយើងខ្ញុំមិនព្រមគោរពបំរើព្រះទាំងប៉ុន្មានរបស់ព្រះករណនាឡើយ នៅពេលដែល sắttra mesa abenico គាត់បាននិយាយពាក្យទាំងអស់នេះហើយស្ដាច់បានបញ្ជាគេឲ្យដុតភ្លើងក្តៅជាងមុន7ដងស្ថានភាពមួយនេះអាចធ្វើឲ្យគាត់ភ័យខ្លាចស្ថានភាពមួយនេះអាចធ្វើឲ្យបីអ្នករបស់គាត់មិនដឹងថាជំហានខាងមុខរបស់គាត់យ៉ាងម៉េចប៉ុន្តែអ្វីមួយដែលគាត់ដឹងគឺព្រះអង្គម្ចាស់ជាព្រះនៃពិភពទាំងមូលបានមានព្រះបន្ទូលទៅកាន់ជំនឿអ៊ីសាអែលថាមិនត្រូវគរុបថ្វាយបង្គំព្រះណានោះឡើយក្រៅពីយើង ដោយដូច្នេះហើយបានជាបីអ្នកគាត់និយាយថាទូបង្គំយើងខ្ញុំមិនគោរពថ្វាយបង្គំព្រះរបស់ព្រះករុណាដែលព្រះករុណាបង្កើតទេពួកគាត់ទាំង3អ្នកបានជ្រឹះរើសធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គទាំងអត់ដឹងថាព្រះអង្គនឹងសង្គ្រោះគាត់ចេញពីភ្លើងដែរឬក៏អត់គាត់និយាយពាក្យនេះថាព្រះរបស់ខ្ញុំអាចជួយខ្ញុំបានតែបើព្រះរបស់ខ្ញុំមិនជ្រឹះរើសជួយខ្ញុំខ្ញុំស៊ូស្លាប់ហើយនៅតែគោរពថ្វាយបង្គំ នៅតែធ្វើតាមពាក្យរបស់ព្រះខ្ញុំដដែលខ្ញុំចង់ឲ្យលោកបងប្អូនបានមើលឃើញពីលទ្ធផលຂໍ້ទី25ព្រះរាជាមានរាជអង្ការថាឲ្យដូចមដឹកបានជើងឃើញមនុស្ស4នាក់ដែលជាប់ដែលគ្មានជាប់ចំណងកំពុងដើរនៅក្នុងភ្លើងដោយអិតរលាកសោះដូចនេះរីឯអ្នកទី4មានទรงត្រីដូចជាទេវតាគាត់បោះមនុស្ស3នាក់ចូលទៅក្នុងឡភ្លើង ប៉ុន្តែឥឡូវសាប់តែមានឃើញមនុស្ស4នាក់នៅក្នុងឡភ្លើងដែលកំពុងឆេះហើយដាល់ហើយភ្លើងអត់មានឥទ្ធិពលអត់អាចឆេះអ្នកទាំង4នាក់នោះបានគាត់ឆ្ងល់ថាអ្នកទាំង3នាក់នោះរួចពីចំណងដោយរបៀបម៉េចហើយអ្នកទី4ជាអ្នកណាក្នុងអ ઠવા បពីនេះចាស់ណាមានទรงត្រីដូចជាទេវតាពេលឃើញដូច្នេះពួកមេតបមន្ត្រី រដ្ឋបាលចវាយខេតនិងក្រុមប្រឹក្សាព្រះមហាក្សត្រក៏រួមប្រជុំគ្នាពួកគេឃើញថាភ្លើងពុំមានអំណាចលើរូបកាយរបស់បរោះទាំងបីសោះសកក្បាលរបស់គាត់ទាំងបីអ្នកក៏មិនឆេះហើយសូមបីសំលៀកបំពាក់របស់ពួកគាត់ពុំខូចខាតពុំឬធំក្លិនឈ្ង ium ដែរព្រះចៅនៃប៊ូខនេសាមានរាជចង្ការថាសូមសរសើរតម្កើងព្រះរបស់សត្រៈមេសៈនិងអបេនីកោ ដែលបានចាត់ទេវតាមករំដោះអ្នកបំរើរបស់ព្រះអង្គនៅពេលដែលបីអ្នកនេះគាត់ជួយឧបសគ្គឲ្យគាត់ឆ្លងកាត់ឧបសគ្គចេញទៅឡប់មកវិញបីអ្នកគាត់ក៏មិនដឹងថាព្រះអង្គនឹងរំដោះគាត់ដោយវិធីនឹងដែរអ្វីដែលពួកគាត់ដឹងគឺគ្រាន់តែធ្វើតាមព្រះបន្ទូលដែលព្រះអង្គបានបញ្ជាប្រាប់លោកហាម៉ាន់ គាត់មិនបានរំពឹងថាព្រះអង្គតែមិនធំតែប្រោះគាត់ឲ្យបានជាសះស្បើយហើយធ្វើឲ្យសាច់របស់គាត់ល្អជាងមុនដែរនៅពេលដែលពួកគាត់ជួបឧបសគ្គទាំងអស់នេះពេលដែលគាត់ចេញពីឧបសគ្គពេលដែលគាត់ឆ្លងកាត់ភ្លើងត្រឡប់មកវិញគាត់ចេញមកទាំងមានទំនុកចិត្តខ្លាំងជាងមុនហើយអ្នកដតីផ្សេងទៀតឃើញថាព្រះដែលពួកគាត់គោរពបំរើគង់នៅជាមួយគាត់ហើយជួយគាត់ ល <Gãi> ោកអ្នកបងប្អូនអ្នកគ្នាក្នុងអ ઠવા តកពីចាញ់តចេះម៉ាថាយចំពុក28ខោទី20ជូលដឹងថាខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតដល់អវសានកាលនៃពិភពលោកលោកអ្នកបងប្អូនដឹងហេព្រះសុកគ្រីសបរង្គក្នុងជាមួយលោកអ្នកជារៀងរាល់ថ្ងៃក្នុងជីវិតរបស់យើងមិនថាសម័យ Covid 19នេះមានឧបសគ្គយ៉ាងណាបង្កផលប៉ះពាល់យ៉ាងណាព្រះអង្គកងនៅជាមួយលោកអ្នកបងប្អូនមិនថាស្ថានភាពយើងមើលទៅហាក់ដូចជាយ៉ាប់យឺនយ៉ាងណាខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនរបស់ខ្ញុំថាទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនោះពេលដែលលោកអ្នកបងប្អូនឆ្លងកាត់រដូវគូវីដនេះឲ្យលោកអ្នកបងប្អូននឹងទទួលស្គាល់ថាព្រះអង្គជាព្រះដែលបានជួយការពារខ្ញុំមិនត្រឹមតែប៉ុណ្ណោះអ្នកជិតខាងលោកអ្នកបងប្អូនក្រុមគ្រួសាររបស់លោកអ្នកបងប្អូន ក៏ដឹងថាប្រអងជាព្រះដែលគង់នៅជាមួយលោកអ្នកបងប្អូនហើយជួយលោកអ្នកបងប្អូនទាំងអស់គ្នាដែរអេមែននៅថ្ងៃនេះខ្ញុំចង់អធិដ្ឋានជាមួយលោកអ្នកបងប្អូនបើជាលោកអ្នកបងប្អូនមួយចំនួនកំពុងតឆ្លងកាត់ឧបសគ្ពផ្សេងផ្សេងដែលជាផលប៉ះពាល់ដោយសារជំងឺ Covid ឬមួយលោកអ្នកបងប្អូនមានឧបសគ្ពផ្សេងទៀតដែលកំពុងតបិទបាំងសក្តានុពលលោកអ្នកបងប្អូនមនុស្សមួយចំនួនប្រហែលជាជំងឺផ្សេងដែលក៏ ពងតារុករៀនជីវិតរបស់លោកអ្នកបងប្អូនធ្វើឲ្យលោកអ្នកបងប្អូនមិនអាចធ្វើអីកើតយើងមាន thon ធានតែយើងមិនអាចធ្វើអីកើតប្រហែលជាលោកអ្នកបងប្អូនមួយចំនួនមានបញ្ហានៅក្នុងជីវិតពីពីពីហើយយើងមានឧបសគ្គមួយនេះយើងអត់ដឹងថាដោះស្រាយដោយរបៀបម៉េចយើងចង់ធ្វើអីផ្សេងទៀតប៉ុន្តែបញ្ហាមួយនេះហាក់ដូចជារារាំងស្ទះជីវិតរបស់យើងប្រហែលជាលោកអ្នកបងប្អូនមួយចំនួនកំពុងតែជួបជាមួយនឹងវិបត្តអ្វីមួយយ៉ាងឬមួយក៏ការញៀនអ្វីមួយយ៉ាង ដែលរៀងស្ទះសក្តានុពលលោកអ្នកបងប្អូនខ្ញុំចង់ចូលរួមអតិថានជាមួយលោកអ្នកបងប្អូននៅថ្ងៃនេះដើម្បីឲ្យលោកអ្នកបងប្អូនអាចទុកចិត្តព្រះអង្គនៅក្នុងរដូវកាលនេះទូបីជាមានរឿងអីកើតឡើងក៏ដោយយើងជ្រើសរើសធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យព្រះអង្គជាព្រះដ៏ស្មោះត្រង់ព្រះអង្គនឹងប្រទានឲ្យលោកអ្នកបងប្អូនមានមួយសុខបាយអាចចាញ់រួចហើយអាចត្រំត្រោបានជាពំខាន់លោកអ្នកបងប្អូននឹងឆ្លងកាត់រដូវកាលនេះដោយមានប្រាជ្ញាខ្លាំងជាងមុន ស្គាល់ព្រះអម្ចាស់ជាជាងមុនឃើញកិច្ចការអស្ចារ្យដែលព្រះអម្ចាស់ធ្វើកិច្ចការក្នុងជីវិតរបស់លោកអ្នកបងប្អូនច្រើនជាងមុនហើយមមជាងមុនអេមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបបដានៃទូបង្គំប្រោមម្ចាស់គុណអព្ភគុនទ្រង់ប្រោមម្ចាស់ហើយសម្រាប់ការដែលព្រះអម្ចាស់គង់នៅជាមួយកូនម្នាក់ៗហើយព្រះអម្ចាស់មិនដែលបោះបង់កូនចោលឡើយប្រោមម្ចាស់បបដានៃទូបង្គំនៅក្នុងរដូវកាលនៃគុណសុំប្រាជ្ញាគុណទូសុំកម្លាំងដែលមកពីព្រះអម្ចាស់ដើម្បីឲ្យកូនម្នាក់ៗ អាចទ្រមត្របានព្រមម្ចាស់ហើយកូនទូសំព្រះអង្គនូវប្រាជ្ញាដើម្បីឲ្យទូបង្គំម្នាក់ម្នាក់ឲ្យកូនម្នាក់ម្នាក់អាចមានមសុខបាយដើម្បីមានផ្លូវចេញរួចព្រមម្ចាស់ហើយព្រះឲ្យសំជួយកូនម្នាក់ម្នាក់ឲ្យទុកចិត្តព្រះអង្គរាល់គ្រប់ទាំងព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងរដូវកាលនេះព្រមម្ចាស់កូនអអព្គុនទ្រងសម្រាប់ការអស្ចារដែលព្រះអង្គនឹងធ្វើនៅក្នុងជីវិតរបស់កូនម្នាក់ម្នាក់ដោយក្នុងព្រះនាមព្រមម្ចាស់ព្រះយេស៊ូគ្រីស្ទ សូមលោកអ្នកបងប្អូនខមមិននៅខាងក្រោមដាក់ពាក្យថាអាមែន